អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងអស់គ្នាជាទីមេត្រីលយណាស់សាលីស្ងាត់ស្ងាត់បានឡើងច្រៀងក្នុងកម្មវិធីត្រួតទោះដល់លើបីរបស់ចិនរីឯមុខមាត់វិញកាន់តែស្រស់ស្អាតសង្ហាទៅគំនិតប្រុសកម្ពុជាម្នាក់ដែលមានភាពល្បៃលបាយយ៉ាងខ្លាំងនៅលើបណ្ដាញទំនាក់ទំនងសង្គមដូចជា Facebook និង YouTube ជាដើមកាលពីកំពុងខែវិច្ឆិកាឆ្នាំ2018កន្លងទៅ ដោយសារតែសមត្ថភាពនីយេសាភាសាបរទេសបានជាច្រើនភាសានោះនៅទីបំផុតបានចោះឈ្មោះចូលរៀននៅសាលាអន្តរជាតិមួយកន្លែងក្នុងខេត្តជាយចៀងភាគខាងកើតប្រទេសចិនតាមបំណងប្រាថ្នានិងឈានទៅបន្តការសិក្សានៅសាកលវិទ្យាល័យដ៏ល្បីមួយនៅក្នុងរដ្ឋធានីប៉េកាំងថែមទៀតផងជាក់ស្ដែងពេលថ្មីៗនេះតាមរយៈ Facebook មួយកាលពីថ្ងៃទី25ខែកក្កដាឆ្នាំ2020 បួនប្រុសសាលីបានឡើងកម្មវិធីទូរទស្សន៍ដល់លេខ3របស់ច័ន្ទ CCTV ដោយបានឡើងបោកខ្សែចម្រៀងដល់ពីរួពិតជាធ្វើអមហាជនជាច្រើនមានការភ្ញាក់ផ្អើលនិងកោតសរសើរជាខ្លាំងចំពោះសាលីការបោកខ្សែបတ်ចម្រៀងរបស់សាលីគឺជាការបោកខ្សែចម្រៀងរួមគ្នាពីរសំណាក់យុវជននិងយុវតីពីររូបទៀតមើលទៅពិតជាស៊ីចង្វាក់គ្នាខ្លាំងណាស់ អ្វីដែលធ្វើឲ្យមហាជនមានការចាប់អារម្មណ៍មួយទៀតនោះគឺមុខមាត់និងពោសម្បល់របស់សាលីគឺពិតជាផ្លាច់ខ្លាំងមែនតើតែងខ្លួនបែបនេះសាលីហាក់បីដូចជាជន់ជាតិចិនទៅហើយចំណែកឯតុងភាសាចិនវិញគឺដោយខ្លួននឹងជន់ជាតិដើមបេះដាក់តែម្ដងមិនសរសើរមិនបានចាសាលីពិតជាមិនធម្មតានោះទេបានលើកមុខមាត់ប្រទេសកម្ពុជាយើងមិនน้อยនោះទេ គេបានឡើងបោះទរទុះចិនដល់លបីបកស្រ াই បត់ចម្រៀងជាភាសាចិនបានយ៉ាងល្អពិតជាទទួលបានការកសិសើរជាខ្លាំងពីសំណាក់ពុរដ្ឋខ្មែរហើយអ្វីដែលចាប់រំនោះពេលនេះសាលិមុខមាត់គេពិតជាផ្លាច់ខ្លាំងមែនតើបងប្អូនសាលិកាន់តែមានពោសម្បភ្លឹកថ្លាគឺស្រស់ស្អាតកាន់តែធំកាន់តែសង្ហាតែម្ដងចាតើប្រិមិត្តយល់យ៉ាងណាដែរសូមជួយបញ្ចេញមតិម្នាក់មួយ ជាអរគុណណាបងប្អូនទាំងអស់គ្នាតាកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចិត្ត Subscribe នឹងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា